ដេះបងប្អូនបាទបាទសដេះហ៎បាទពីមុនតែគឺរឿងទៅមើលទំនើបតែម្ដងបាទអត់ទាន់មានផ្លាកលៃទេបាទសម្រាប់កាក់ដៃគ្រោះថ្នាក់ចរាចរណ៍គឺរថយន្តបុកត្រួងផ្លូវបណ្ដាលរងការខូចខាតធួនធ្ងរបាទហើយនេះបើតាមការបញ្ជាក់បន្ថែមពីកម្លាំងបញ្ជាការពីខណ្ឌទូគោកបានបញ្ជាក់ប្រាប់ថាគឺឡាននេះគឺថ្មីជ្រៅហ្មងបាទអត់ទាន់មានផ្លាកលេខទេបាទគឺម៉ាក់សដេសបាទបន្តែនឹងសេរីប្រហែលទេបាទគឺ C63 បាទទុំតិចថ្មីជ្រៅហ្នឹងហ្មងបាទលឿនមកបងណាម៉ាក់អ្នកមានដឹងគ្នាប្រហែលអ្នកឯងម្នាក់ឯងម្នាក់ឯងតែម្នាក់នេះព្រោះស្រីពូតកងតម្នាក់តផព្រោះអាយុប្រហែលគាត់ប្រហែលឆ្នាំដែរពូ27 28អូគាត់លបួអត់ទេលបួលបួលបួជើងបាទលបួចំជើងដែរពូណាអាយុមិនដល់28 28ទេ24 25បាទបាទបាទអូអើតដល់20ជើងហើយ20ជើងមើលទៅគាត់ស្រវឹងអត់ទេលបួបាយគេខ្ញុំខាងការស្រវឹងក៏មិនដឹងយើពួកគាត់លើកមកអ្នកជួយសង្គ្រោះគាត់ព្រោះឡានហ្នឹងវាហុយផ្សែងខ្លាំងពេកព្រៀបៗនោះគាត់ហុយព្រៀបហ្មងហុយចុកពេញហ្នឹងមានគេអ្នកជួយសង្គ្រោះហ្នឹងគេលើកគាត់ចេញពីឡានខ្លាចឆែកបាទបាទបាទលបួនមើលទៅលឿនខ្លាំងអត់ទេបងអេលបួនខ្ញុំមកជួយកន្លែងហ្នឹងគុំបានហ្នឹងខ្ញុំនៅឈរជើងនឹងអយុបបាទបាទមិនលបួនមកពីនោះឡានធម្មតាឡានសេរីនេះវាអត់មានលឺសម្លេងខ្លាំងទេលបួនតើតាលឺព្រឺតហ្មងអូបាទបាទបងបាទអរគុណច្រើនហើយបងបាទសម្រាប់ការប្រមាណឯប្រមាណក៏យើងមិនដឹងច្បាស់ដែរបាទលឺភឹងបាទលឺតែភឹងហ្មងបាទចាប់អេកូនភ្លាមហើយកម្លាំងចោលជួយភ្លាមអូបាទបាទបងបបលពូប្រចាំការនៅហ្នឹងហ្មងនៅប្រចាំហ្នឹងរហូតអូបាទអរគុណច្រើនលពូបាទអរគុណ20ជាងគឺគ្រប់អាយុហើយបាទហើយនេះគឺពណ៌សថ្មីស្លាងតែម្ដងបាទវាយបញ្ជាក់លើមើលដងមិនដែរបាទនេះគឺជាហេតុការណ៍នៃកណ្ដៃគ្រោះថ្នាក់ចរាចរណ៍បាទហើយរថយន្តនេះគឺថ្មីជ្រើងតែម្ដងបាទអត់ទាន់មានផ្លាកលេខទេសម្រាប់រថយន្តម៉ាកនេះគេហៅគេបាទនេះគេហៅម៉ាកគេបាទម៉ាកសដេម៉ាកសដេបាទអូបាទអូម៉ូអាម៉ាកសូអេបាទខុសអាយុ24ឆ្នាំបាទអាយុប្រហែលជា20ឆ្នាំជាងអាទៀតម្នាក់ឯងបាទក្នុងឡានហ្នឹងណាបាទហើយប្រិមត្តទូទិនជនយើងទៅមើលផ្នែកខាងមុខនៅរថយន្តវិញម្ដងបាទផ្នែកខាងមុខនៅរថយន្តបាទបាទបាទហើយដូចជាកាណៃនេះទៀតបាទនេះខ្ញុំគួបសំគាត់នឹងសវណ្ណត្រាផងបាទហើយគួបសំនឹងអានបាទបាទនេះគឺជារជនព្រមបាទឃើញបាទគឺបាទតូចផងខ្ទេចផ្នែកខាងមុខបាទបាទតែប៉ុន្តែគឺដូចជាអត់អីទេណាបងបាទអត់ខូចទេបាទរជនបាទហើយនឹងរងលបួសអាតកងឡានបាទហើយតាមសម្ដីវិជាការពីគាត់ថាចាញ់អត់រួចទេបានថាគាត់ថានឹងជាប្រត់ជួយសាយចាញ់ហើយរងរបួសនៅត្រូវជើងអូទៅពេលបានហើយបងជាអាចនឹងបាក់អីក៏មិនដឹងដែរព្រោះថាត្រូវជើងបាទហើយព្រៀងៗត្រូវបានរថយន្តសង្គ្រោះមិនទាន់ឯកជនបានដឹកយកទៅកន្លែងអូសង្គ្រោះបានហើយបាទនេះសតតែរថយន្តទេបាទហើយបាទជំនាញចរាចរណ៍ហ្នឹងក៏បានមកដល់ដែរបាទកំពុងតែធ្វើការបាទវ៉ាវែងបាទយករជនទៅរសាទុកហើយបាទដើម្បីរងចាំការដោះស្រាយបាទហើយបង្កឲ្យមានការភ្ញាក់ផ្អើលព័ត៌មាននេះគឺច្រើនបាទគឺប្រហែលជាបាទ25អង្គភាពទៅហើយបាទតំងតែមកដល់ហ្នឹងបាទបាទរជនហ្វេរីទំនើបបាទមកអូសដេសបាទអូបាទទំនើបតែអត់ទាន់មានផ្លាកលេខទេប្រិមត្តបាទបាទគឺបើយើងនិយាយពីការខូចខាតនេះគឺខ្ទេចផ្នែកខាងមុខហ្នឹងទៅហើយបាទព្រមទៅជួយស្ែនៅវីដេអូរបស់យើងសម្រាប់ការផ្សាយបន្តផ្ទាល់ផងបាទរបស់បាទ Post TV បាទដែលយើងកំពុងធ្វើការផ្សាយលំអិតបន្ថែមមកពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍នេះហើយរថយន្តនេះគឺពិតជាស្ដាយមែនទែនបាទរថយន្តនេះស្ដាយរថយន្តណាបាទទំនើបហើយក៏បង្កឲ្យមានគ្រោះថ្នាក់នេះកើតឡើងបាទ
បាទទីតាំងនេះគឺនៅមុខផ្សារទូកកតែម្ដងបាទផ្សារ7មករានឹងតែម្ដងបាទផ្សារទូកកនឹងតែម្ដងបាទប្រិមិត្តងាយស្រួលរកទេបាទងាយស្រួលរកទេបាទបាទកម្លាំងសមត្ថកិច្ចក៏បានមកដល់ដែរកំពុងធ្វើការវ៉ាស់វែងបន្ថែមបន្តទៀតដើម្បីធ្វើការយករថយន្តនេះបាទទៅរសាទុកដើម្បីរងចាំការដោះស្រាយហើយយ៉ាងណាក៏ស្ថានភាពនៃការដោះស្រាយបាទទំហំនៃការខូចខាតកម្រិតណាយើងនឹងធ្វើការតាមដានបន្តទៀតហើយរថយន្តនេះគឺបែកបាទរាវជាប្រេងម៉ាស៊ីនចេញមកខាងក្រៅទៅហើយពិតជាមានការសោកស្ដាយមែនទេបាទនេះគឺជាការបាត់បង់នៅទ្រព្យសម្បត្តិមួយបាទសម្រាប់ការបាត់បង់បាទព្រោះយើងដាក់អីមែនទេបាទបាទបាទយើងអត់តាន់ដឹងថាល្បឿនរបស់គាត់យ៉ាងណាទេបាទសាលានេះសេរីទំនើបហើយมันសើចជាលឺសម្លេងទេបាទมันសើចជាលឺសម្លេងទេបាទក្រោយពីលឺសម្លេងហ្នឹងក៏មុខផាំងតែម្ដងបាទបាទយ៉ាងណាក៏បាទប្រយ័ត្នប្រយែងទាំងអស់គ្នាបាទបើកបោជាមួយនឹងការបើកបោផងបាទហើយសភាពនៃរយុននេះបាទលោកអ្នកបានឃើញហើយបាទខ្ទេចខ្ទីខ្ទន់បាទដូចជាបាទបាទបាទឡាយយូរយូរឆាប់វាមិនសំខាន់ទេបាទសំខាន់គឺអត់មានអ្នកមើលបាទនេះគឺជារឿងមួយដែលយើងអភិបាកក្នុងការដែលឲ្យលោកអ្នកសែផងបាទហើយរយុនទំនើបនេះទំនើបមែនទេណាខេមបាទខេមបាទនឹងខេមបាទហ្នឹងហើយអាខេមសារព័ត៌មានជាតិអន្តរជាតិបានចូលក្នុងរូបភាពណាអន្តរជាតិមានទាំងសារព័ត៌មានដតៃស្រាប់នេះបាទប្រិមត្តទីទុតិយជនបាទដែលអ្នកបានឃើញហ្នឹងបាទគឺជាបំណែកនៃរជនបាទរងការខូចខាតធ្ងន់ធ្ងរដែរបាទឡានខាងក្រោយបាទឡានខាងក្រោយមិនសំខាន់ទេសំខាន់គឺកម្ពុជាតបុកបាទតបុកគឺគ្រោះថ្នាក់ហើយបាទមិនចឹងហើយប្រិមត្តបាទនេះគឺជារឿងមួយដែលយើងពិតជាមានការសោកស្ដាយមែនទែនបាទសូមឲ្យរាល់ការបើកបររបស់អស់លោកអ្នកបាទបង្កើននៃការប្រុងប្រយ័ត្នបាទផងបាទកុំឲ្យប្រឈមមុខជាមួយនឹងបញ្ហាហើយយើងមើលបំណែកនៃរថយន្តបាទគឺខាងក្នុងនេះបាទបាទអឺសូមបងហើយបងយកអូនយកអរគុណណាទូទិនិជនបាទកំពុងទស្សនាការផ្សាយបន្តផ្ទាល់បាទរបស់ Post TV បាទអឺដែលយើងកំពុងធ្វើការផ្សាយពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍កាលនេះពីយើងនឹងធ្វើការលំអាប់ដេតបន្តទៅលើបន្តទៅគេហទំព័រ website របស់ Post Media របស់យើងបន្តទៀតអរគុណសូមជម្រាបលាបាទ